ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីមេត្រីនៅពេលនេះផងនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលតាក់ទងជាមួយនឹងមានផ្លូវ2ចំណឹងថាតើអត្ថបទនេះមានន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅយើងបានដឹងតាំងពីយូរណាស់មកហើយថាមានព្រះដ៏មានអំណាចព្រះចេស្ដាបានបង្កើតសកលលោកនេះនិងរបស់សពសារពើទាំងអស់មកហើយទ្រង់ជាម្ចាស់លើអ្វីៗទាំងអស់នោះផងយើងក៏ស្គាល់ព្រះនាមរបស់ព្រះនេះថាព្រះជាម្ចាស់ទ្រង់គឺជាម្ចាស់ពិតរបស់យើងហើយយើងជារបស់ផងទ្រង់ព្រះជាម្ចាស់គង់នៅគ្រប់ទីកន្លែងហើយទតមើលគ្រប់ការទាំងអស់ដែលយើងធ្វើនិងគិតថ្ងៃណាមួយយើងនឹងត្រូវបានឈរនៅចំពោះព្រះជាម្ចាស់ហើយរៀបរាប់ពីដំណើរជីវិតរបស់យើងទូថ្វាយទ្រង់ប៉ុន្តែធ្វើដូចម្តេចទើបយើងអាចស្គាល់ព្រះជាម្ចាស់នេះបានបើទ្រង់មានគ្រប់ទាំងព្រះចេស្តាហើយមានពេញទៅដោយភាពបរិសុទ្ធតើយើងអាចដឹងពីអ្វីដែលទ្រង់សព្វប្រតិយឬក៏មិនសព្វប្រតិយដោយរបៀបណាតើនៅថ្ងៃជំនុំជម្រះព្រះជាម្ចាស់នឹងទទួលយើងឬក៏ដាក់ទោសយើងព្រះជាម្ចាស់បានឆ្លើយសំណួរទាំងនេះនិងសំណួរជាច្រើនទៀតនៅក្នុងព្រះគម្ពីរបរិសុទ្ធដែលជាព្រះបន្ទូលរបស់ទ្រង់ទ្រង់មានព្រះបន្ទូលនៅក្នុងគម្ពីរថាទ្រង់បានរៀបចំផ្លូវមួយដើម្បីឲ្យយើងស្គាល់និងមានភាពសិទ្ធស្នាជាមួយនឹងទ្រង់ដូចជាកូនជិតស្និទ្ធជាមួយនឹងឪពុកម្ដាយយ៉ាងដូចនេះដែរចំណុចខាងក្រោមនេះនឹងពន្យល់ពីដំណឹងល្អដើម្បីឲ្យអ្នកខ្លាចទៅជាកូនស្ងួនភ្ញៀវរបស់ព្រះជាម្ចាស់នៃយើងចំណុចទី1ព្រះដ៏ពិសិដ្ឋនឹងពេញទៅដោយព្រះចេស្តាបានបង្កើតចក្រវាលយើងនេះព្រះក៏បានបង្កើតមនុស្សមកដើម្បីគ្រប់គ្រងលើផែនដីរបស់ទ្រង់គ្រប់គ្នានិងគ្រប់អ្វីទាំងអស់គឺជារបស់ព្រះជាម្ចាស់ព្រះជាម្ចាស់មានព្រះបន្ទូលនៅក្នុងគម្ពីរថាទ្រង់អស្ចារ្យហួសពីការយល់ដឹងរបស់យើងទ្រង់គង់នៅតាំងពីអស់កលរៀងមកគឺគ្មានពេលចាប់ផ្ដើមហើយក៏គ្មានទីបញ្ចប់ដែរទ្រង់ខ្ពង់ខ្ពស់ជាងអ្វីៗទាំងអស់ហើយមានគ្រប់ទាំងអំណាចចេស្តាទ្រង់គង់នៅដោយអំណាចព្រះចេស្តារបស់ទ្រង់ផ្ទាល់គឺទ្រង់មិនត្រូវការនឹងអ្វីដើម្បីទ្រទ្រង់ប្រជជនរបស់ទ្រង់នោះឡើយទ្រង់ជ្រាបគ្រប់ការទាំងអស់ហើយគង់នៅគ្រប់ទីកន្លែងក្នុងពេលតែមួយព្រះជាម្ចាស់ល្អបរិសុទ្ធនិងសុចរិតទ្រង់ស្រឡាញ់គ្រប់ទាំងការល្អហើយទ្រង់ត្រូវដាក់ទោសគ្រប់ទាំងការអាក្រក់ប៉ុន្តែព្រះជាម្ចាស់ជាព្រះនៃសេចក្តីស្រឡាញ់មេត្តាករុណានិងប្រោះប្រណីព្រះជាម្ចាស់ល្អបំផុតមានព្រះចេស្តាបំផុតនិងមានប្រាជ្ញាញាណលើអ្វីទាំងអស់ទ្រង់ជាម្ចាស់គ្រប់គ្រងនិងជាព្រះមហាក្សត្រដ៏ល្អបំផុតលើជីវិតរបស់យើងនៅក្នុងកាន់គម្ពីរវិវរណៈជំពូកទី4ខទី11បានសម្ដែងថាអោព្រះម្ចាស់ជាព្រះនៃយើងរាល់គ្នាអើយទ្រង់គួរនឹងទទួលសេរីល្អកេតនាមនិងព្រះចេស្តាដំបូងព្រះជាម្ចាស់បានបង្កើតវិញ្ញាណយ៉ាងច្រើនដែលធម្មតាមនុស្សយើងមិនឃើញឡើយយើងហៅថាពួកទេវតាទ្រង់បានបង្កើតពួកគេមកឲ្យមានអំណាចសេរីរុងរឿងនិងភាពបរិសុទ្ធដើម្បីឲ្យពួកគេអាចបំពេញព្រះអតីតព្រះជាម្ចាស់នៅឯស្ថានដ៏ខ្ពស់បំផុតបន្ទាប់មកព្រះជាម្ចាស់បានបង្កើតចក្រវាលនិងរបស់សពបែបយ៉ាងនៅក្នុងចក្រវាលសូមគលិចមើលទៅជួបវិញអ្នកធម្មជាតិទាំងអស់ដែលអ្នកបានឃើញគឺជាស្នាព្រះហស្តរបស់ព្រះជាម្ចាស់ប៉ុន្តែរបស់ដែលពិសេសជាងគេបំផុតដែលទ្រង់បានបង្កើតមកគឺមនុស្សប្រុសនិងមនុស្សស្រីដែលមានឈ្មោះថាអាដាមនិងអេវ៉ាទ្រង់បានបង្កើតមនុស្សមកឲ្យខុសប្លែកពីសត្វដោយប្រទានឲ្យមនុស្សមានលក្ខណៈខ្លះដូចព្រះជាម្ចាស់ដូចជាកំណត់ប្រាជ្ញាអារម្មណ៍ភាសានិងសេចក្តីស្រឡាញ់ជាដើមព្រះធ្វើដូច្នេះដើម្បីឲ្យមនុស្សអាចស្គាល់និងស្រឡាញ់ទ្រង់ស្ដាប់និងនិយាយជាមួយនឹងទ្រង់ធ្វើតាមនឹងបម្រើទ្រង់ការស្ដាប់និងការស្រឡាញ់ព្រះជាម្ចាស់គឺជាគោលដៅធំជាងគេបំផុតសម្រាប់ជីវិតមនុស្សយើងព្រះជាម្ចាស់បានប្រគល់ឲ្យមនុស្សគ្រប់គ្រងនិងសោយរាជ្យលើផែនដីនេះកិច្ចការនេះមិនពិបាកទេពីព្រោះការដាំដំបូងនោះគ្មានអំពើបាបជំងឺសេចក្តីស្លាប់ការឈឺចាប់ការលែងលះការកុហកនិងការសម្លាប់គ្នានោះឡើយអាដាមនិងអេវ៉ាជាទីគាប់ប្រាជ្ញារបស់ព្រះជាម្ចាស់ហើយរស់នៅក្នុងពន្លឺដ៏ល្អរបស់ទ្រង់ហើយនឹងមានសន្តិភាពជាមួយគ្នានិងជាមួយនឹងប្រជាម្ចាស់ប៉ុន្តែតើមានអ្វីកើតឡើងហេតុអ្វីបានជាពិភពលោកសពថ្ងៃនេះមិនដូចជាគ្រាដំបូងនោះអត្ថបទនេះគឺដកស្រង់ចេញពី phleupet.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទី phleupet តាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទី phleupet សន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិត
គ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ